បាទសួស្តីពុកម៉ែបងប្អូននៅថ្ងៃនេះខ្ញុំមានផលិតផលថ្មីគឺអនរឹងកញ្ចៅដែលទើបតែកំងមកដល់គឺខ្ញុំកំងគឺម៉ូតនេះបើធ្វើរបៀបដូចកផ្លោគឺជាប់ប្រើបានយូរហើយអនរឹងនេះគឺមានក្បាល1ហើយនៅក្បាល2ហើយនេះក្បាល2ទឹកដៃក៏ធ្វើស្អាតដល់រឹងល្អហើយចំណែកខាងនេះវិញគឺក្បាល1ហើយនេះជាផលិតផលដែលធ្វើអំពីកញ្ចៅទាំងកញ្ចៅហើយនៅខាងនេះវិញគឺគាត់ធ្វើម៉ូតផ្សេងគឺធ្វើម៉ូតតែវាទៅទៅទេបាទហើយរីឯខាងនេះវិញគឺផលិតផលធ្វើអំពីកំប្លោកអន្តរកំប្លោកបាទហើយអន្តរកំប្លោកនេះធ្វើដោយលោកយាយអាយុ73ឆ្នាំគាត់បានធ្វើរឹងខ្ញុំជួយទិញពីគាត់មកយកដើម្បីយកមកលក់នៅហាងរបស់ខ្ញុំហើយសូមណែនាំបងប្អូនថានេះរឹងដែលខ្ញុំកំងមកក្រោយនេះគឺក្បាល2នេះធ្វើអំពីកញ្ចៅពីជាប់ហើយយើងគេងស្រួលវាមានខ្យល់វាអត់ស្លាក់ខ្យល់ដោយយើងប្រើរីឯខាងនេះវិញគឺកាបូបសម្រាប់ដាក់ដបទឹកចាប់ពី1លីត្រឬ2លីត្រហើយច្រើនទៅខាងបរទេសក៏ទិញយកទៅដាក់អាដបស្រាដបវ៉ាញដាក់ចូលមកទឹកកំងចូលមកដល់ដែរបាន20